ផ្លូវបេតុងមួយខ្សែប្រវែងជាង10គីឡូម៉ែត្រស្ថិតក្នុងឃុំព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលត្រូវបានសម្ពោធដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2020ក្រោមអធិបាយភាពអៃរ៉ាំប្រាក់សុខុនឧបនាយករដ្ឋាភិបាលចុះមូលដ្ឋានខេត្តកណ្ដាលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកស្អាង ឡើយនេះគឺជាផ្លូវបេតុងសរសៃដែកមានប្រវែង10,500ម៉ែត្រទទឹង6ម៉ែត្រដល់ក្នុង1ថ្ងៃ1ថ្ងៃមានប្រជាពលរដ្ឋ5ម៉ឺននាក់ឆ្លងកាត់ធ្វើដំណើរទៅមកទាំងប្រជាពលរដ្ឋក្នុងមូលដ្ឋានតំបន់នេះនិងតំបន់ផ្សេងៗនេះជាសមិទ្ធផលថ្មីមួយទៀតរបស់រាជរដ្ឋាភិបាលតាមរយៈក្រុមការងារជប់មូលដ្ឋានដល់ជូនដល់ប្រជាពលរដ្ឋប្រើប្រាស់ទៅតាមតម្រូវការដើម្បីប្រយោជន៍រួម មានប្រសាសន៍សម្ដែងសម្ដៅទៅកាន់ប្រជាពលរដ្ឋឯកឧត្តមបណ្ឌិតយុរមន្ត្រីសុខុនបានជម្រាបជូននៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចតេជោនិងសម្ដេចកិត្តិប្រធានរដ្ឋមន្ត្រីហ៊ុនសែនជូនចំពោះប្រជាពលរដ្ឋនិងបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីតែងតែខិតខំប្រឹងប្រែងក្នុងកិច្ចកសាងស្ដារនិងអភិវឌ្ឍប្រទេសជាតិជ
ទាំងអស់គ្នាថែរក្សានៅផ្លូវដែលសម្ពោធដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះឲ្យបានយូរអង្វែងបើសិនជាមានករណីរថយន្តធុនធ្ងន់ដឹកលើសទម្ងន់ឬសកម្មភាពអ្វីមួយដែលនាំឲ្យមានការខូចខាតផ្លូវនេះសូមរាយការណ៍ដល់អាជ្ញាធរឃុំជាបន្ទាន់ដើម្បីរួមគ្នាទប់ស្កាត់ ជាមួយនឹងកម្មវិធីនេះអាយដាមក៏បានជំរុញដល់ប្រជាពលរដ្ឋបន្តចូលរួមក្នុងការថែរក្សាសុខភាពតាមការណែនាំរបស់រាជរដ្ឋាភិបាលពិសេសក្រសួងសុខាភិបាលលើការងារទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ដោយត្រូវពាក់ម៉ាស់លាងដៃជាមួយនឹងសាប៊ូទឹកអាល់កុលឬជែលឲ្យបានញឹកញាប់ថ្មីៗនេះប្រទេសកម្ពុជាបានជួបចំណាត់ថ្នាក់លេខ1កម្រិតពិភពលោកលើការគ្រប់គ្រងការឆ្លងរាលដាលជំងឺកូវីដ-19ដោយយោងតាមរបាយការណ៍ វិធីដំឡៃរបស់ការិយាល័យចាក់ហូវិស័យសេដ្ឋកិច្ចនៃប្រទេសសេណេហ្កាល់ដូច្នេះសូមប្រជាពលរដ្ឋចូលរួមបន្តទៀតអនុវត្តនូវវិធានណែនាំនានារបស់ក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលកូវីដ-19 ឯណោះបានសង្កត់ធ្ងន់ថាសន្តិភាពគឺមានតម្លៃណាស់សម្រាប់ប្រទេសជាតិយើងដូច្នេះសូមចូលរួមបន្តទៀតជាមួយរាជរដ្ឋាភិបាលក្នុងការថែរក្សាសុខសន្តិភាពដើម្បីប្រជាជននិងកូនចៅរបស់យើងទាំងអស់គ្នា បន្តមកឯកឧត្តមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានអញ្ជើញចែកអំណោយជូនដល់គ្រួសារក្រីក្រមកពីឃុំព្រែកអំបិលឃុំកោះខែលនិងឃុំទឹកវលក្នុងស្រុកស្អាងខេត្តកណ្ដាលចំនួន320គ្រួសារជាមួយនឹងការជូននូវអំណោយនេះ ឯកឧត្តមអបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាទោះក្នុងកាលៈទេសៈណាក៏ដោយក៏ថ្នាក់ដឹកនាំពិសេសសំណាក់ជួរគឺមិនរត់ចោលប្រជាជនដាច់ខាតសំណាក់តែងតែចោះជួយដោយផ្ទាល់ឬចាត់តំណាងទៅជួបដោះស្រាយទុក្ខលំបាកនិងការខ្វះខាតរបស់ប្រជាពលរដ្ឋជានិច្ចជាក់ស្ដែងដូចជាអំណោយដែលយកមកចែកជូននេះគឺឯកឧត្តមបានទទួលពីសប្បុរសជនហើយឯកឧត្តមបន្តចែកជូនដល់ដៃប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតដែលនេះគឺជាការអនុវត្តតា
ជាមួយគ្នាបន្តថែរក្សាសុខសន្តិភាពដែលយើងមានជាបន្តទៅទៀត